ាសហាយខ្លាំងណាស់ផឹកស្រាអស់7កំប៉ុងក្មួយកាប់សម្លាប់មីងបង្កើតខ្លួនឯងខេតសិមរៀមបរិម្នាក់ត្រូវបានកម្លាំងសមត្ថកិច្ចធ្វើការឃាត់ខ្លួនបន្ទាប់ពីបានកាប់សម្លាប់មីងបង្កើតរបស់ខ្លួនឯងហើយហេតុការខាងលើនេះកើតឡើងនៅវេលាម៉ោង 20:30 នាទីថ្ងៃទី13ខែមេសាឆ្នាំ2022ដែលស្ថិតនៅភូមិប្រាសាទត្រាវឃុំគោកដងស្រុកអង្គរជុំខេត្តសៀមរាបហើយបើតាមរបាយការណ៍របស់សមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យមានឈ្មោះម៉ាំងសំឡេងអាយុ30ឆ្នាំដែលរស់នៅភូមិឃុំកើតហេតុខាងលើបានប្រើប្រាស់ពូថៅកាប់ទៅលើជនរងគ្រោះដែលមានឈ្មោះមឹកកំសត់ភេទស្រីអាយុ44ឆ្នាំដែលរស់នៅភូមិឃុំជាមួយគ្នាបណ្ដាលឲ្យរបួសក្បាលជាច្រើនកន្លែងត្រូវបានសាច់ញាតិបញ្ជូនទៅកាន់មន្ទីរពេទ្យស្រុកអង្គជុំដោយសាររបួសធ្ងន់ពេកក៏បានស្លាប់តែម្ដងហើយសមត្ថកិច្ចបានបន្តថាជនសង្ស័យត្រូវជាក្មួយជនរងគ្រោះក្រោយពេលកើតហេតុជនបង្កត្រូវបានកម្លាំងប៉ោសនគរបាលឃុំគោកដងឃាត់ខ្លួនបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលស្រុកអង្គជុំហើយអធិការនគរបាលស្រុកអង្គជុំបានឲ្យដឹងថាករណីនេះមូលហេតុជនបង្កស្រវឹងស្រាដោយផឹកស្រាអស់7កំប៉ុងហើយទាស់សម្ដីគ្នាឈានដល់ការកាប់មីងរបស់ខ្លួនឯងតែម្ដងដោយចោទថាមីងរបស់ខ្លួនចេះអំពើអាបធ្មប់នេះបើយោងតាមជនសង្ស័យបានសារភាពប្រាប់ប៉ុស្តិ៍នគរបាលស្រុកអង្គរជុំ